ឆ្នៃបងប្អូនឥឡូវយើងដាក់លោកហើយហើយបងប្អូនស្ដាប់ពីកលែងវាឆ្ងាយពេកអញ្ចឹងអាលោកយើងបងសូមលឿនសូមអាច200-300ម៉ែត្រ